សំលេងចម្រៀងមួយមើលណាឡៃអូនកុំជាពីគេអាបងនេះស្កើចាំឡា
ប្រាំចានឥតមានទោះអីឬមួយជាតិគេថាមកយ៉ាងឥតណីអូនហើយមានគុំអល់ភ័យចាំបងបីបងភ្នំឆាយកអូនឡានមួយឡានមួយឲ្យស្រីជីលេឲ្យតែអូនឯងអូនឯងជីលេលំហែលុយកាក់មិនខ្វះមិនខ្វះមានរកកញ្ឆេអូមានស្នាសងចិនស្រឡាញ់បងទៅបងស្រើមួយមួយកុំព្រួយណាស្រុកបន្លងកើនេះដល់មកមិនមែនកើចាស់ទេស្នាកើនេះជាស្កើអូម៉ៅយកទិញបងទេណែអូនកុំជឿពីគេថាបងនេះស្កើចាស់ឡើងកំឡាំងនៅព្រឹកនៅព្រឹកអាចជុំទល់បានបាយ3 4ចាន5ចានអត់មានទោះអីឬមួយជាគេថាបងនេះចាស់ឥតណីអូនហើយមានកុំអើភ័យចាំបងបីបងភ្នំផែយកកូនឡានមួយឡានមួយឲ្យស្រីជីលេឲ្យតែអូនឯងអូនឯងជីលេលំហែលុយកាក់មិនខ្វះមិនខ្វះមានរកកញ្ឆេអូមានស្នាសងចិនស្រឡាញ់បងទៅស្កើបងស្កើអាម៉ៅតិចតាអូអញ្ចឹងទេបងជោគ
ចងអសូរគូកម្មខ្ញុំអើយทำต้องเก็บได้
ិតសពួនតែខ្លួនខុសគេក៏អាយយេសោកត្រេសោកសាខោចឹងបាត់សេក្រវ៉ាត់ធំយ៉ាងនេះខោចឹងបាត់សេក្រវ៉ាត់ធំយ៉ាងនេះស្លៀកពាក់អាចារ្យគឺហាតែក្រៅហៅបើទៅទេមកញ៉ាយធ្វើអ្វីបើសិនខ្វះប្តីមិនចៃវិវរមកចង់រងប្តីចាំក៏បានដែរប្រុស74តែខ្លួនខុសគេខោអាយយេសំត្រេសាសាខោចង់បាត់សេក្រវ៉ាត់ធំយ៉ាងនេះខោចង់បាត់សេក្រវ៉ាត់ធំយ៉ាងនេះស្លៀកពាក់អាចារ្យគឺហាតែក្រើអបៅទៅទេមកញ៉ាយធ្វើអ្វីបើសិនក្បាប្តីមិនខ្ចីរីវើមកចង់រងប្តីចាំក៏បានដែរThank you.
ស្រីប្រលឹងអើនៅផ្ទះបងមិនអើចេញដល់ហើយបងធ្វើអ្វីណាស្រីប្រលឹងកាកាផ្ទះមិនចេញខាងទេបងអើយទំនេរជួយយល់អំរឹងកាកាផ្ទះមិនចេញខាងទេបងអើយទំនេរជួយយល់អំរឹងឡាប់ផងហើយកុំធ្វើអញ្ចឹងឲ្យជួយយល់អំរឹងដូចជាកូនក្មេងស្លាប់ផងហើយកុំធ្វើ
ូចទេវតាលោកនេះអស្ចារ្យល្អលើកញ្ញាសុគីស្រីល្អបត់លេចល្អខុសខ្លាយធម្មតារៀមដៃស្រួចដូចបន្លាតែឃើញកាលណាអ្នកណាក៏ទ្រាំមិនបានឃើញមានចង់តែស្ទុះតែហាប់ខាមិនលៃក៏លៀនតែខ្លាចចិត្តមិនហ៊ានខ្លាចតែស្រីនាងអៀននាងអៀនទេដឹងអូនត្រូវការអីខ្លាចមកចោះប្រលឹងសូមតែចិត្តស្រីកុំខឹងឡានមួយបងនឹងចំណាយឲ្យអូនចាយលេងល្អដូចទេវតាល្អនេះអស្ចារ្យល្អលើកញ្ញាសុគីស្រីល្អផុតលេចល្អខុសខ្លាយធម្មតារៀមដៃស្រួចដូចបន្លាតែឃើញកាលណាអ្នកណាក៏ទ្រាំមិនបានឃើញមានចង់តែស្ទុះតែហាប់ខាមិនលៃក៏លៀនតែចិត្តខ្លាចមិនហ៊ានខ្លាចតែស្រីនាងអៀននាងអៀនទេដឹងអូនត្រូវការអីឆ្លើយមកចុះប្រលឹងសូមតែចិត្តស្រីកុំខឹងឡានមួយបងនឹងចំណាយឲ្យអូនចាយលេងឯសុំកាត់កាត់អាវមួយគាត់ថាមដងខែនេះដងខែនោះដឹងអីទេដឹងកលបានបានអាវមួយពាក់ឲ្យល្អគេមុខនឹងរៀងនឹងខ្ញុំឡើងហើយបងអើមុខនឹងរៀងI'm not afraid to die.
នឹងរៀងនឹងខ្ញុំដឹងហើយបងអើមុខនឹងរៀងនឹងខ្ញុំដឹងហើយបងអើកុំមកខោទៀតលែងផ្លាស់ស្នាមជឿទៀតថាដាច់ខើយលុយគេក៏ដាច់មួយពាំងដាច់ខែមួយដង
ดแมนស្រីសម័យថ្មីពិតមែនហើយប្រនឹងគេមិនខ្ចីចុះតើអូនស្រីត្រូវការយ៉ាងណាក្រែងតែវិឡានឹងឡានមែនសដែងអីអីដល់ឡើងណាខ្ញុំចង់បាត់ការ
ាងម៉េចបានជាក្តិចមួលផ្លូវបងបាយរួមម្ដងដងបងអាយកុយប្រងាយមកជិនបងមកមិនលោបរឹងជាកាយបងបងឲ្យលះហើយមើលឲ្យងងយកអីគេបានមកពីខាងតែទ្រាំមិនដេកទៅអូយកុំលេងមួតផ្លូវមើលឲ្យបវខ្ញុំមិនខ្ចីណៃអង្គុយកុំដងកុំងកុំងកុំងដាក់មកច្រើនពេកគួរជាយ៉ាងម៉េចបានជាក្តិចមួលផ្លូវបងWhat?
ឬหาอย่างหนึ่งอย่าหานั่งเนียสนายสองตรึกยอลผาดพายแหล่งกรออกสายมาและเตรูปโอนอชาเตียงเกลานโต๊ดนิ่มแน่เป็นเจยีวาลานพัวโกลาบเด็กกาโปตาบสองหาอจาทำไมอย่างนี้ที่เล่นกมสารฉันดาประกาศใจตามเรื่องราเรื่องกาอย่างนาThank you.
ឬសានរៃយំស៊ីងគូមួយទៅកុំអាសិនដឹងអីបងឯងស៊ីងគូមួយទៅអ្នកត្រង់ស្រីពើកុំនៅច្រងអស់អមសុខត្រាប់ហើយអ្នកត្រង់ស្រីពើកុំនៅច្រងអស់អមសុខត្រាប់